ചുറ്റും മാത്രമേ ഇതിനെ കൂട്ടുള്ളൂ. ഞാനൊരു മറ്റേ പ്രയോഗം ខ្ញុំមកជួយក្រែកជំនួយអ្នកទាំងអស់គ្នាជួយជំនួយហើយមកចាប់ដើមខាត់វាខាត់សមាធិភាពនៅផ្ទៃខាងលើខាងក្រោមគឺខ្ញុំធ្វើឲ្យវាស្នាមនៅហើយហើយជិតស្នាមតំណប់លៀបឲ្យហើយដល់វាធ្វើខាងលើម្ដងឲ្យជាងកំពុងតែខាត់នៅខាងលើ មកឈើនេះអស់ជាច្រើនណាស់អត់ដឹងមកឲ្យក្រោមអានេះគេឈើកញ្ញុងណាអ្នកទាំងអស់គ្នាឈើឡើយឈើនឹងបដាដូរណាលើមិនចាគេថាក្រែនមួយជាង1000ក្រែនមួយជាង1000 แม่กะไหลนั่งเห็นตัวเลยพัดข้างๆติ๊กๆข้างๆจำไว้จ้ะดากระดาษไว้นี่ติ๊กๆ